ាត់នឹងទទួលបានអ្វីបើសិនជាគាត់ធ្វើដូច្នេះរាល់ថ្ងៃដូចជាមិនឃើញបានអ្វីទេមិនឃើញមានចង្អុលទេมันបានចេញតាមខ្លួនទោះមានអ្នកណាគេស្គាល Squad នៅអ្វីដែលហៅថាសេចក្តីសុខបាទបានការស្រឡាញ់បាទនៅអ្វីដែលរត់ទីបានបានធ្វើឲ្យពិភពលោកនេះស្រស់ស្អាតជាងតើរបស់អ្វីដែលអ្នកប្រាថ្នាចង់បានជាងគេ